តន្ន័យទ្រុះទ្រោះក្រោយចប់វគ្គសន្សំពិន្ទុជុំទី1នៃពានរង្វាន់ហ៊ុនសែនខាប់ភ្នំពេញ Galaxy ត្បូងឃ្មុំឈើតំខេត្តពោធិ៍សាត់និងសន្តិភាពកំពង់ធំបន្តឈរនៅកំពូលតារាងគណៈការប្រកួតបានបញ្ចប់វគ្គសន្សំពិន្ទុជុំទី1ហើយកាលពីថ្ងៃទី21ខែមិថុនាឆ្នាំ2023ដើម្បីទទួលបានដំណឹងថ្មីៗពីសារព័ត៌មានត្រយ៉ងសូមស្វែងរកត្រយ៉ង News នៅលើ Telegram និងចុចជួនជាការស្រេចចប់ការប្រកួតសប្តាហ៍ទី8កាលពីថ្ងៃទី21ខែមិថុនាឆ្នាំ2023កន្លងទៅនៃពានរង្វាន់សម្តេចអគ្គមហាសេនាបតីជួហ៊ុនសែនថ្នាក់ខេត្តក្នុងនោះមានការតតបញ្ចូលគ្នាទៅមកចំនួន133គ្រាប់ខណៈការបានចេញពីកប៉ាល់របស់លោកអញ្ញាកដាចំនួន129សន្លឹកស្របពីដែលលោកសុនរីសែលដែលជាអញ្ញាកដាតាមម្នាក់គត់ចាយកាត់ច្រើនជាងគេរហូតដល់15សន្លឹកក្នុងនោះមានការក្រហម1សន្លឹកក្រោយកាត់ក្តីបានចំនួន2ប្រកួតចំណែកឯក្រុមដែលទទួលពីនៃការច្រើនជាងគេក្នុងចំណោមការសរុបចំនួន129សន្លឹកនោះគឺសូវីយ៉ាបៃលិនគឺជាក្រុមដែលទទួលពីនៃការច្រើនជាងគេខាងក្រោមនេះគឺជាតារាងក្រុមដែលទទួលបានការពិន័យច្រើនជាងគេក្រោយចប់ការប្រកួតសប្តាហ៍ទី8សូវីយ៉ាបៃលិនទទួលបានការសរុបចំនួន14សន្លឹកក្នុងនោះមានការក្រហម1ព្រះវិហារ AC ទទួលបាន12សន្លឹកក្នុងនោះមានការក្រហម1កម្ពុជា FC ទទួលបានការសរុបចំនួន10សន្លឹកគ្មានការក្រហមនោះទេស្វាយរៀងទទួលបានការ10សន្លឹកក្នុងនោះមានការក្រហម1កំពង់ស្ពឺទទួលបាន9សន្លឹកក្នុងនោះមានការក្រហម1ឈើតំខេត្តពោធិ៍សាត់ទទួលបានការសរុបចំនួន9សន្លឹកគ្មានការក្រហមនោះទេសៀមរាបទទួលបាន9សន្លឹកក្នុងនោះគ្មានការក្រហមទេកែបទទួលបាន8សន្លឹកក្នុងនោះមានការក្រហម1បន្ទាយមានជ័យទទួលបានការសរុបចំនួន7សន្លឹកគ្មានការក្រហមនោះទេមណ្ឌលគិរីទទួលបាន6សន្លឹកក្នុងនោះគ្មានការក្រហមនោះទេខេត្តកណ្ដាលទទួលបាន6សន្លឹកក្នុងនោះមានការក្រហម2សន្តិភាពខេត្តកំពង់ធំទទួលបាន5សន្លឹកក្នុងនោះមានការក្រហម1យុវជនខេត្តបាត់ដំបងទទួលបានការសរុបចំនួន5សន្លឹកគ្មានការក្រហមនោះទេខេត្តព្រះសីហនុទទួលបាន4សន្លឹកគ្មានការក្រហមនោះទេភ្នំពេញកាឡាក់ស៊ីទទួលបាន4សន្លឹកគ្មានការក្រហមដូចគ្នាត្បូងឃ្មុំទទួលបានការសរុបចំនួន3សន្លឹកគ្មានការក្រហមនោះទេកំពង់ចាមទទួលបាន2សន្លឹកឧដុង្គមានជ័យទទួលបាន2សន្លឹកកំពង់ឆ្នាំងទទួលបាន2សន្លឹកនិងអធិរាជដំរីអេសានទទួលបាន2សន្លឹកគ្មានការក្រហមដូចគ្នាដែលឡាយតារាងចំណាត់ថ្នាក់ទឹកត្រឹមសប្តាហ៍ទី8នេះរួមមានពូកភ្នំពេញកាឡាក់ស៊ីឈរនៅកំពូលតារាងក្រោយឆ្លងកាត់4ប្រកួតឈ្នះ2ស្មើ2មាន8ពិន្ទុខេត្តព្រះសីហនុឆ្លងកាត់ការប្រកួតចំនួន4ប្រកួតឈ្នះ1និងស្មើ2ប្រកួតមាន5ពិន្ទុកំពូត FC ឆ្លងកាត់4ប្រកួតឈ្នះ1ប្រកួតស្មើ2មាន5ពិន្ទុកំពង់ស្ពឺឆ្លងកាត់1ប្រកួតឈ្នះ1ស្មើ2មាន5ពិន្ទុនិងខេត្តកែបឆ្លងកាត់4ប្រកួតឈ្នះ1និងចាញ់3ប្រកួតមាន3ពិន្ទុពូលខលត្បូងឃ្មុំឈរនៅកំពូតារាងឆ្លងកាត់4ប្រកួតឈ្នះទាំង4ប្រកួតមាន12ពិន្ទុកំពង់ចាមឆ្លងកាត់4ប្រកួតឈ្នះ3និងចាញ់1មាន9ពិន្ទុកំពង់ឆ្នាំងឆ្លងកាត់4ប្រកួតឈ្នះ1ស្មើ1និងចាញ់2ប្រកួតមាន4ពិន្ទុស្វាយរៀងឆ្លងកាត់4ប្រកួតឈ្នះ1ស្មើ1ចាញ់2ប្រកួតមាន4ពិន្ទុខេត្តកណ្ដាលឆ្លងកាត់4ប្រកួតចាញ់ទាំង4ប្រកួតមាន0ពិន្ទុពូកោឈើតំខេត្តពោធិ៍សាត់ឆ្លងកាត់3ប្រកួតឈ្នះទាំង3ប្រកួតមាន9ពិន្ទុយុវជនខេត្តបាត់ដំបងឆ្លងកាត់3ប្រកួតឈ្នះ2និងចាញ់1មាន6ពិន្ទុឧត្តមមានជ័យឆ្លងកាត់3ប្រកួតឈ្នះ1និងចាញ់2មាន3ពិន្ទុសូវីយ៉ាបៃលិនឆ្លងកាត់4ប្រកួតឈ្នះ1និងចាញ់3មាន3ពិន្ទុនិងបន្ទាយមានជ័យឆ្លងកាត់3ប្រកួតឈ្នះ1និងចាញ់2មាន3ពិន្ទុពូកោខេត្តកំពង់ធំឆ្លងកាត់3ប្រកួតឈ្នះទាំង3ប្រកួតមាន9ពិន្ទុអធិរាជដំរីអេសានឈ្នះ1ចាញ់1ស្មើ1មាន4ពិន្ទុខេត្តសៀមរាបឆ្លងកាត់4ប្រកួតឈ្នះ1ស្មើ1ចាញ់2មាន4ពិន្ទុខេត្តមណ្ឌលគិរីឆ្លងកាត់3ប្រកួតស្មើទាំង3ប្រកួតមាន3ពិន្ទុនិងខេត្តព្រះវិហារ FC ឆ្លងកាត់3ប្រកួតស្មើ1ចាញ់2មាន1ពិន្ទុដែលឡាយសម្រាប់វិទ្យាល័យហ៊ុនសែនមេមត់ដែលស្ថិតនៅក្នុងខេត្តត្បូងឃ្មុំគឺជាទីលានដែលមានអ្នកចូលរួមទស្សនាច្រើនជាងគេរហូតដល់3948នាក់ក្នុងចំណោមអ្នកគាំទ្រទាំងអស់ចំនួន21743នាក់កត្រឹមសប្តាហ៍ទី8សូមអរគុណចំពោះការគាំទ្រ Top News